ក្មេងអាយុ13កម្ម20ដុល្លារឈានជាងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាឲ្យកុំភ័យកូនមិនដែលខ្លាចនរណាក្មេងអាយុ13កម្ម20ដុល្លារឈានជាងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាឲ្យកុំភ័យកូនមិនដែលខ្លាចនរណាសំណួរច្រើនហូហែតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយដែរមិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែខ្លាចជាមនុស្សធំហើយ ក្មេងអាយុ13កម្ម20ដុល្លារឈានជាងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាឲ្យកុំភ័យកូនមិនដែលខ្លាចនរណាទោះមានគេសើចចំអកក៏កូនមិនអាចត្រឡប់គ្មានពេលណាដេកស្ងប់គ្មានពេលណាបត់លហើយចង់ជួបវាមិនបញ្ចប់ចង់លេងហ្គេមនេះឲ្យចប់ចង់ជីរុកកំណប់ចង់ស្វែងរកចម្លើយ Life is hard, life is change ពេលជីវិតនៅលំបាកកុំ complain ជីវិតខ្ញុំមាន standard តាំងពីក្មេងជីវិតតម្រូវឲ្យយើងលេងដូចជា game ទុកតូចតម្រូវឲ្យចេញពីច្រាំងតាន់ខ្លួនក្មេងនៅសម្បូរកម្លាំងយើងត្រូវរែងដូចជាភ្លេង game នេះតម្រូវឲ្យយើងលេងសំលេងតម្រូវឲ្យយើងចេះបត់បែនផែនទីចំនឹងដៃអ្នកកុំចំណែនប្រៀបខ្លួនឯងនឹងក្មេងដតីយើងចេញពីគ្រួសារក្រខ្សត់ផ្ទះក្បែរភ្នំព្រៃគេកូនអ្នកផ្សារយើងអាចរកបានថាជីវិតអញ្ចឹងហើយបានត្រូវតែតស៊ូជីវិតតម្រូវឲ្យកុំរអ៊ូយើង fight ដើម្បីឈ្នះមិនលើកដៃបនព្រះជីវិតនៅលើដៃយើងទាំងមូលទោះយើងបាយគ្នាតែមិននេះរងចេញមកមិនបានលាអ្នកមានកង I used to cry នឹកអ្នកមកដែរ every night បើលឺសំឡេងក៏ភ្លៀងកាន់តែយំទៀតហើយលោកអើយតើពេលណាជីវិតខ្ញុំបានសោចប់ហើយព្រះអើយភាពលំបាកឲ្យខ្ញុំស្គាល់គ្រប់មុខទៀតហើយព្រះអើយជួបបញ្ហាត្រូវតែហ៊ានប្រឈមមកអូនហើយអ្នកអើយបើអ្នកមិនហ៊ានកុំសង្ឃឹមទៅមុខសំណួរច្រើនហូរហើយតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយដែរមិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែខ្លាចជាមនុស្សធំហើយ។